ស្ថានភាពប្រជាធិបតេយ្យនៅប្រទេសកម្ពុជាមានមុំចង្ក្រានតែ3ទេតែត្រឲ្យឆ្នាំងប្រជាធិបតេយ្យនឹងនៅតែអាចដាំបាយប្រជាធិបតេយ្យបានឆ្អិនដាំបាយប្រជាធិបតេយ្យបានឆ្អិននឹងខ្ញុំចង់សម្ដៅថាបានលទ្ធិប្រជាធិបតេយ្យដែលអាចទទួលយកបានឬលទ្ធិប្រជាធិបតេយ្យពិតប្រាកដមានតែមុំចង្ក្រាន3ទេទី1ប្រជាពលរដ្ឋសកម្មជនសង្គមសកម្មជនបរិស្ថានសង្គមស៊ីវិលប៉ុន្តែក្នុងមុំចង្ក្រានមួយហ្នឹងគឺប្រជាពលរដ្ឋភូមិជាងគេប្រជាពលរដ្ឋសកម្មជនសង្គមសកម្មជនបរិស្ថានគឺជាផ្នែកមួយនៃប្រជាពលរដ្ឋដែលគាត់ធ្វើសកម្មភាពសកម្មនឹងមុំចង្ក្រានមួយមុំចង្ក្រានមួយទៀតគឺអ្នកនយោបាយប្រជាធិបតេយ្យឬអ្នកនយោបាយដែលមានបំណងចង់បានប្រជាធិបតេយ្យសម្រាប់ប្រទេសជាតិហើយជាពិសេសអ្នកដែលមានសក្តានុពលក្នុងមុំចង្ក្រានហ្នឹងគឺអ្នកនយោបាយដែលប្រជាពលរដ្ឋគ្រប់គ្រងច្រើនឧទាហរណ៍គណៈបក្សសង្គ្រោះជាតិមុំចង្ក្រានធំមួយទៀតគឺសហគមន៍អន្តរជាតិសហគមន៍អន្តរជាតិមានអង្គការអន្តរជាតិមានអង្គការតំបន់មានប្រទេសមហាអំណាចជាពិសេសប្រទេសមហាអំណាចដែលជាម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងមុំចង្ក្រានធំមួយទៀតយើងពិនិត្យមើលមុំធំទាំង3ហ្នឹងសហគមន៍អន្តរជាតិមើលអាមេរិកគេដាក់ទណ្ឌកម្មសមល្មមហើយសមល្មមថប់ដង្ហើមគណៈបកប្រជាជនថប់ដង្ហើមរដ្ឋាភិបាលរដ្ឋប្រហារអចិន្ត្រៃយ៍របស់លោកហ៊ុនសែនហើយថប់ដង្ហើមក្រុមកាន់អំណាចបែបភេរវកម្មរដ្ឋនៃលោកហ៊ុនសែនហើយថប់ដង្ហើមមិនតិចហើយតនកម្មនឹងមិនតូចពេកទេដូច្នេះបើយើងពិនិត្យតួនាទីរបស់សហគមន៍អន្តរជាតិហើយមុំចង្ក្រានរបស់សហគមន៍អន្តរជាតិនឹងដូចជាឈររឹងហើយយើងពីមុំចង្ក្រានប្រជាពលរដ្ឋវិញក៏ដូចជាមិនអន់ដែរមុំចង្ក្រានប្រជាពលរដ្ឋមិនអន់នៅត្រង់ណានៅត្រង់ថាប្រជាពលរដ្ឋមានរឿងអយុត្តិធម៌គឺតវ៉ាដូចជារឿងអយុត្តិធម៌នៅកំពង់ស្ពឺនេះថ្ងៃនេះគាត់ចេញតវ៉ារាប់រយអ្នកនៅខេត្តកណ្ដាលគាត់ចេញតវ៉ាក៏មិនតិចដែរទេពេលមានអយុត្តិធម៌ប្រជាពលរដ្ឋចេញតវ៉ាហើយប្រជាពលរដ្ឋដែលចង់បានលទ្ធិប្រជាធិបតេយ្យរួមក៏ចិញ្ចឹមចិត្តនិងស្មារតីដើម្បីតស៊ូអនុវត្តសិទ្ធិតាមរដ្ឋធម្មនុញ្ញដោយអហិង្សាទាមទារយុត្តិធម៌និងប្រជាធិបតេយ្យដែរដូច្នេះបើយើងមើលមុំចង្ក្រានមួយទៀតគឺប្រជាពលរដ្ឋក៏មិនអន់ដែរប៉ុន្តែមុនចង្ក្រានដែលទន់បំផុតដែលធ្វើឲ្យឆ្នាំងនឹងមិនអាចឈរនឹងបានណាมันអាចនៅនឹងបានគឺមុំចង្ក្រាននៃអ្នកនយោបាយប្រជាធិបតេយ្យដែលចង់បានប្រជាធិបតេយ្យហ្នឹងឯង